នៅទីនេះយើងនឹងបង្ហាញអ្នកពីពាក្យស្លោកមួយចំនួនប្រសិនបើអ្នកចូលចិត្តវាអ្នកអាចជ្រើសរើសវាបានប៉ុន្តែប្រសិនបើអ្នកចង់អ្នកអាចស្វែងរកពាក្យស្លោកដែលងាយស្រួលសម្រាប់អ្នកដើម្បីបង្កើតវាដោយខ្លួនឯងពាក្យដែលអាចលើកទឹកចិត្តអ្នកនិងផ្ដល់កម្លាំងដល់អ្នក